Chẳng thma lược lang rương muối nơi sầm mai bột tật ca nơi khnông bay đọt khmai dướng lấy xàm sập tẹt tông tận năng rương cào thẹp phẹt khạ dạ nè cào thẹp phẹt khạ dạ nâng prai tha dạ đại si dịch ở đây cào chia à há dạ đại si cầm hăng chia hà cứ chỗ chất khăng nó nhiệt nhôm nhưng sầm mai thằng ai muối cứ ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអំពីឋានតាវតឹងឋានទេវលោកជាន់ទី2ហ្នឹងណានៅក្នុងឋានតាវតឹងហ្នឹងមានសកៈទេវរាជាអ្នកគ្រប់គ្រងដែលយើងហៅថាជាស្ដេចនៃទេវតាហ្នឹងសព្វថ្ងៃមួយមិនដឹងថាមានយក្សហ្នឹងមកពីណាញោមយក្សហ្នឹងមកមានធំខ្មៅដូចជាគោម ខ្ពស់ណាញាតិញោមមានធំអាយៈធម្មតាយៈមិនមែនតូចទេអាយៈកាចណាញោមមិនដឹងជាមកពីណាហ៊ានទៅអង្គុយលើបល្លាំងពេជ្ររបស់ព្រះអិនញោមឋានតាវតឹងហ្នឹងណាទៅអង្គុយលើបល្លាំងពេជ្ររបស់ព្រះអិនហ្នឹងមានឲ្យធំខ្មៅដូចគិង្គក់អញ្ចឹងទៅអង្គុយលើហ្នឹងសព្វទេវបុត្រទេវតាទាំងឡាយហ្នឹងឃើញអញ្ចឹងក៏នាំគ្នាតេះដៀល ថាយីអ្នកនេះមកពីណាអាយៈនេះមកពីណាជាយៈអត់កំណើតយៈអត់បុណ្យថ្លើមធំពីមេជើងជាទេវបុត្រទេវតាដាមិនទាំងហ៊ានទៅអង្គុយផងមិនថាឡើយទៅអង្គុយលើបល្ល័ងពេជ្ររបស់ព្រះអិនហ្នឹងជាបល្ល័ងរបស់អ្នកមានបុណ្យហ្នឹងណាសូមបីតែទៅក្បែរទៅជិតហ្នឹងក៏មិនហ៊ានទៅក្បែរមិនហ៊ានទៅជិតបល្ល័ងពេជ្ររបស់ព្រះអិនហ្នឹងផង ឯចុះអាយៈឯនេះមកពីណាបានជាថ្លើមធំហ៊ានទៅអង្គុយលើបល្ល័ងពេជ្ររបស់ព្រះអិនយ៉ាងដូច្នេះណានាំគ្នាស្ដីថាឲ្យម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់ទៅយៈហ្នឹងកាន់តែរីកធំឡើងរីកធំឡើងញោមមានកាន់តែរីកធំឡើងធំឡើងធំឡើងហៀពេញបល្ល័ងពេជ្ររបស់ព្រះអិនហ្នឹងទេវបុត្រមួយឆ្លាតជាងគេមានបញ្ញាថាអូអ្នកទាំងឡាយកុំនាំគ្នាជេរវាទៀតអី បើសិនតាហ៊ានតែជេរអាយៈហ្នឹងកាន់តែធំឡើងធំឡើងពោះយៈហ្នឹងសុបាយញោមយៈស៊ីកំហឹងជាអាហារហ្នឹងឲ្យតែគេខឹងឲ្យតែគេជេរយៈហ្នឹងសុបាយមកអង្គុយសោចញោមសោចហេះហេះហេះអញ្ចឹងទៅសុបាយបើសិនជាមិនមានបានណោណាជេរមិនបានគេខឹងគឺយៈហ្នឹងអត់សុបាយចិត្តទេអញ្ចឹងតើតែមានគេជេរតើតែមានគេខឹងហើយធ្វើរឿងដែលប្លែកប្លែក ណាធ្វើរឿងដែលឲ្យគេជេចង់ធ្វើអ្វីមួយឲ្យគេជេធ្វើរឿងខុសអត់ចូលចិត្តធ្វើរឿងត្រូវទេដើម្បីឲ្យបានគេជេទៅខ្លួនសប្បាយចិត្តហើយមនុស្សយើងសពថ្ងៃហ្នឹងមានអញ្ចឹងដែរណាញោមសិក្សាមើលក្លែកមើលអ្នកណាដែលប្រកែកខឹងអ្នកណាដែលចូលចិត្តឲ្យគេខឹងតវិញហើយសប្បាយចិត្តហ្នឹងអ្នកហ្នឹងដូចប្រៀបដូចជាយ៉ាក់អញ្ចឹងកោធៈភៈខយៈហ្នឹងតែពេលអញ្ចឹងទេវបុត្រនឹងថាយីបើអញ្ចឹងយើង កុំជេរទៀតអីទៅទូលព្រះអិនដើម្បីឲ្យព្រះអិនមកដោះស្រាយរឿងហ្នឹងព្រោះថាយៈនេះយើងជេរយើងដេញមិនខ្មិចក៏មិនព្រមចាញ់ពីបល្ល័ងពេជ្រហ្នឹងដែរបានទេវបុត្រហ្នឹងទៅក្រាបថាងបបិទ្ធសកៈទេវរាជក្រាបទូលសកៈទេវរាជណាញោមបបិទ្ធសកៈទេវរាជដល់ចម្រើនមិនដឹងជាយៈមួយមកពីណាខ្មៅកងេះកងេះមៀតធំណាដោះជាកូម ណាមកអង្គុយលើបល្ល័ងពេជ្ររបស់ព្រះអិនហ្នឹងសូមព្រះអង្គយាងទៅដើម្បីណាដោះស្រាយដើម្បីដេញអាយៈហ្នឹងកុំឲ្យអង្គុយលើបល្ល័ងពេជ្ររបស់ព្រះអង្គតទៅទៀតដល់ពេលអញ្ចឹងទៅញោមព្រះអិនទៅដល់យៈហ្នឹងពោលពាក្យសម្ដីអសរោះក្នុងន័យដើម្បីថាឲ្យតែព្រះអិនខឹងតវិញគឺខ្លួនសប្បាយចិត្ត Thank you.
Thank you.
Thank you.
Thank you.